តើសិលាចារឹកគឺជាអ្វីអ្នកជំនាញផ្នែកអរិយធម៌ខ្មែរលោករតសន្តាប់បានបញ្យល់ថាសិលាចារឹកគឺជាប្រភពព័ត៌មានដ៏សំខាន់បំផុតសម្រាប់ឲ្យយើងដឹងអំពីប្រវត្តិសាស្ត្រនិងការបែងចែកកាលប្រវត្តិប្រទេសកម្ពុជាក្នុងនេះផងដែរបើនិយាយពីសិលាចារឹកតាក់ទងនឹងកាលប្រវត្តិប្រទេសយើងមាន2បែបគឺសិលាចារឹកមានកាលប្រឆេទនិងគ្មានកាលប្រឆេទចំពោះសិលាចារឹកទាំងនេះបើទោះបីជាក្នុងករណីគ្មានកាលប្រឆេទក៏ដោយក៏គេនៅតែអាចដឹងពីសម័យកាលនីមួយៗបានដែរគឺតាមរយៈការសិក្សាឬប្រៀបធៀបអក្សរចារឹកនីមួយៗជាមួយនឹងសិលាចារឹកផ្សេងៗចំណាយលោកស្រីបណ្ឌិតឆោមគុន្ធាបានឲ្យដឹងបន្ថែមទៀតថាសិលាចារឹកបើនិយាយសង្ខេបទៅគឺតាក់ទងនឹងព្រះនិងព្រះរាជាគឺសុទ្ធតែជាអ្នកគោរពបូជាមិនមានចារអំពីប្រធានបទផ្សេងៗដូចជាការបូកលេខនិពន្ធខាងគណិតសាស្ត្រអ្វីទេហើយមែនតែនទៅមនុស្សសម័យបុរាណស្ទើរទាំងអស់មិនថាតែជនជាតិខ្មែរទេតែងគោរពអក្សរឬអត្ថបទសំណេរព្រោះអក្សរនេះដែលជាប្រភេទបច្ចេកវិទ្យាទី1ដែលមនុស្សជាតិបានបង្កើតឡើងហេតុនេះមិនមានអ្វីគួរឆ្ងល់ទេមនុស្សនាំគ្នាគោរពកោតខ្លាចអក្សរឬសំណេរខណៈរឿងរ៉ាវប្រវត្តិសាស្ត្រខ្មែរជាច្រើនសន្ធឹកត្រូវបានអ្នកសិក្សាស្រាវជ្រាវតាមរយៈវត្ថុតាងជាច្រើនក្នុងនោះសិលាចារឹកក៏ជាភស្តុតាងដ៏សំខាន់មួយហើយសិលាចារឹកដែលចារដោយពុទ្ធបរិស័ទខ្មែរបានរៀបរាប់នៅរឿងរ៉ាវជាច្រើនដែលអាចឲ្យមនុស្សសម័យថ្មីដឹងពីសាច់រឿងនិងរបៀបរស់នៅរបស់មនុស្សបុរាណដោយអ្នកសិក្សាស្រាវជ្រាវយល់ថាមនុស្សពីដើមចារអសលើថ្មដើម្បីមូលហេតុសាសនាលោកស្រីបណ្ឌិតឆោមគុន្ធាបានឲ្យដឹងបន្ថែមទៀតថាមកដល់បច្ចុប្បន្ននេះសិលាចារឹកប្រមាណជា1400ត្រូវបានស្រាវជ្រាវរកឃើញនិងចុះបញ្ជីរួចរាល់ក្នុងនោះមានទាំងជាភាសាខ្មែរនិងសំស្ក្រឹតហើយយ៉ាងហោចណាស់សិលាចារឹកជាង1000បានបកប្រែរួចនិងខ្លះទៀតកំពុងបន្តបកប្រែដូច្នេះអ្វីដែលសំខាន់តាមការបញ្ជាក់របស់អ្នកជំនាញគឺសិលាចារឹកជាភាសាសំស្ក្រឹតនិពន្ធនៅប្រទេសកម្ពុជាមានភាពល្បីល្បាញជាងសិលាចារឹកជាភាសាសំស្ក្រឹតដូចគ្នានៅប្រទេសឥណ្ឌាជាស្រុកដើមនៃភាសានេះទៅទៀតដែលភាពល្បីល្បាញនោះគឺយើងឃើញច្បាស់ទាំងរូបរាងនិងអត្ថន័យប្រិមត្តទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីរាប់អានលោករតសម្ដាប់បានបញ្ជាក់ថាសិលាចារឹកដែលមានវ័យចំណាស់ជាងគេគឺសិលាចារឹក K600 និង K557 សិលាចារឹកនេះគឺសិលាចារឹកអង្គរបុរីដែលមានកាលប្រឆាតក្នុងឆ្នាំ611ហេតុនេះហើយទើបប្រវត្តិសាស្ត្រកម្ពុជាយើងបើគិតពីសិលាចារឹកគឺចាប់ផ្ដើមពីសតវត្សរ៍ទី7ប៉ុន្តែស្ថិតនៅក្នុងបរិយាកាសនេះតាមរយៈក្នុងការពិនិត្យអក្សររបស់សិលាចារឹកមានពួកណាមួយនោះចាស់ជាង K600 ប្រហែល100ឆ្នាំទៅទៀតទើបនាំឲ្យគេចាត់ទុកសម័យបុរាណគិតពីសតវត្សទី6វិញបើដូច្នេះមានន័យថាសិលាចារឹកដែលចាស់ជាងគេហើយដែលគេបានកំណត់ជាគោលនោះគឺសិលាចារឹក K600 រវាងសតវត្សទី6នេះឯង
ជាចុងក្រោយលោកបានថ្លែងថាបើនិយាយអំពីប្រវត្តិសំណេរក្នុងប្រទេសកម្ពុជាយើងគឺមានមួយអសរថ្មជាប្រភេទផ្សេងៗនៃសិលាចារឹក2អសរលើលោហៈជាអសរចារលើបន្ទះបដិមាឬវត្ថុផ្សេងៗ3អសរលើស្លឹក4អសរលើក្រដាស់ឬក្រាំងចំពោះប្រភពសំណេរទាំងនេះពិសេសសិលាចារឹកគឺជាប្រភពសំណេរព័ត៌មានដ៏សំខាន់បំផុតសម្រាប់ឆ្លុះបញ្ចាំងឲ្យយើងដឹងអំពីប្រវត្តិប្រទេសកម្ពុជាខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនាសូមចុចពាក្យ Subscribe ឬជាវហើយនឹងចែករំលែកនៅវីដេអូនេះបន្តសូមអរគុណនិងសូមជម្រាបលា